បើអត់ខឹងទៅអត់ខុសអ្នកខ្លះត្រូវគេវាយប្រហារបើខ្វះបញ្ញាមិនអត់ធន់ភ្លេចគិតបាបខ្លួនធ្វើពីមុនវិបាកស្រាលធ្ងន់នឹងតាមផ្ដាល់បើមានសតិរលឹកដឹងចិត្តស្ងប់មិនខឹងគ្មានកង្វល់ព្រោះជឿថាពិតជាអកុសលកម្មខ្លួនឲ្យផលតាមកំហុសអ្នកដែលវាយើងសាងជង្រុកខំប្រូតពូចទុកគង់នឹងដុះអ្នកវាយឯណេះជាអ្នកខុសតែយើងឯណោះជាអ្នកខឹងអ្នកឈឺធ្វើជាតាំងព្យាបាលលាក់រោគធ្ងន់ស្រាលប្រចាំកាយក្នុងក្តៅខាងក្រៅហាក់សប្បាយស៊ូទ្រាំវិចស្ពាយគ្រប់វេលាអ្នកឈឺក្នុងពេតពេតថែទាំឲ្យថ្នាំត្រូវចំរោគនឹងជាអ្នកនៅក្រៅពេតលាក់រោគាមិនសុខតែជាទាំងអស់ទេ។